ជ្រុងមួយនៃគំនិតមនុស្សភាគច្រើនមិនអាចក្លាយជាអ្នកមានព្រោះពួកគេមិនត្រូវបានបង្វឹកឲ្យឃើញឱកាសលុយមិនអាចធ្វើឲ្យអ្នកមានតែចំណេះដឹងពីលុយអាចធ្វើឲ្យអ្នកមានបានចង់មានសេរីភាពហិរញ្ញវត្ថុផ្ដោតលើចំណូលអកម្មអ្នកមានវិនិយោគលុយបន្តមកបានចំណាយអ្នកក្រចំណាយលុយបន្តមកបានវិនិយោគធ្វើការនៅក្នុងក្រុមហ៊ុនធំអ្នកក្រតែជាផ្នែកមួយនៃម៉ាស៊ីនប៉ុណ្ណោះនៅពេលដែលអ្នកនៅក្មេងកុំធ្វើការដើម្បីលុយធ្វើការដើម្បីរៀនអ្នកមានគេសន្សំលុយដើម្បីវិនិយោគធ្វើការឲ្យគេគឺជាការរៀនដោយឥតបង់ប្រាក់ហើយបានប្រាក់ទៀតកុំសន្សំបន្ទាប់ពីចំណាយតែត្រូវចំណាយបន្ទាប់ពីសន្សំរួចបានអ្នកមិនស្វែងរកវិធីបង្កើតលុយក្នុងខណៈពេលដែលអ្នកកំពុងដេកទេអ្នកនឹងធ្វើការរហូតដល់ស្លាប់ខ្ញុំតែងតែដឹងខ្លួនថាខ្ញុំនឹងក្លាយជាអ្នកមានដោយគ្មានសង្ស័យសូម្បីតែមួយនាទីហានិភ័យកើតឡើងពីមិនយល់ពីអ្វីដែលអ្នកកំពុងធ្វើ